យើងជាឪពុកម្ដាយបានឃើញកូនជោគជ័យក្នុងការរៀនសូត្រអឺនឹកឃើញថាយើងបានបំពេញភារកិច្ចខ្លួនឯងបើកូនអឺធ្វើមិនបានល្អពុកម្ដាយនេះឧបដិសារីស្ដីបន្ទោសខ្លួនឯងប៉ុន្តែចង់ជំរាបជូនញាតិញោមដែរអឺដើម្បីឲ្យកូនល្អអាត្មាអត់មានកូនទេប៉ុន្តែថាជូនជូនយោបល់ថាអឺកូនល្អហ្នឹងមិនមែនជារឿងចៃដន្យដោយសារក្នុងខ្លួនរបស់មនុស្សនេះមានពូជពីកំណើតមកពូជបុណ្យមកសំពាយពូជបាបមកសំពាយហើយយើងឲ្យពូជណាដុះមុននៅពេលដែលកូននៅតូចហ្នឹងអឺបើជីដូនជីតាឪពុកម្ដាយព្រឹត្តព្រៀងតម្រង់ទិសឲ្យកូននឹងបានយល់ដឹងអំពីល្អអាក្រក់បុណ្យបាបគុណទោសអកុសលកុសលធ្វើអំពើនេះទៅវានាំឲ្យមានផលនេះអំពើនេះនាំឲ្យមានផលអញ្ចេះអឺបដោះពូជល្អនឹងឲ្យហើយឲ្យចេះដាក់បាតឲ្យចេះថ្វាយគុំព្រះឲ្យចេះថ្វាយនមស្ការឲ្យចេះសុំសិលបើបើជីដូនជីតាឪពុកម្ដាយបានបដោះអាត្មាថាភាគរយច្រើនអាចពូជល្អនឹងដុះមុនហើយជាច្បាប់ធម្មជាតិនៃខួរក្បាលថាបើចិត្តហ្នឹងវាដុះអីមុនអាផ្សេងមួយទៀតវាអត់ដុះទេឬក៏វាដុះតិចអាក្រក់ហ្នឹងប៉ុន្តែឪពុកម្ដាយខ្លះសង្ឃឹមថាកូនបានល្អប៉ុន្តែធ្វើជាគំរូមិនល្អផឹកស៊ីជុលកែវឆ្លោះគ្នាមិនដែលបង្ហាញផ្លូវឲ្យកូនឃើញថាស្អីដែលល្អទេប៉ុន្តែអង្គុយសង្ឃឹមថាកូនល្អអានឹងអាត្មាថាអត់ទៅរួចទេអឺត្រូវផ្សាយផ្សំជាមួយនឹងគ្រួសារបូកជាមួយនឹងសាលារៀនតស៊ូប្រឹងប្រែងទាំងអស់គ្នាប៉ុន្តែដំបូងគេបំផុតអាត្មាគិតថាគ្រួសារមានតួនាទីធំក្នុងការបដោះពូជបុណ្យបើភាសាក្នុងធម៌ថាពូជសមាទិដ្ឋិឲ្យកើតមុនមិច្ឆាទិដ្ឋិឬឬក៏រឿងអាក្រក់អាក្រក់ហ្នឹងអឺមុននឹងវាដោះត្រូវឲ្យដោះពូជបុណ្យសិនពូជសមាទិដ្ឋិសិនអឺអាត្មាលើករឿងកូនរបស់អនាថបណ្ឌិកសេដ្ឋីគាត់ជាអរិយសាវកកូនសិស្សរបស់ពុទ្ធប៉ុន្តែអភ័ព្វដែរកូនគាត់អត់ល្អប៉ុន្តែគាត់មិនបោះបង់ក្តីសង្ឃឹមគាត់នៅតែធ្វើជាគំរូល្អពេលអស់វិធីគាត់ជួលកូនឲ្យទៅស្ដាប់ធម៌កូនគាត់ឈ្មោះកាលៈរៀងខ្មៅដូចថាកូនអ្នកមានប៉ុន្តែរៀងខ្មៅទៅស្ដាប់ធម៌ម្ដងឲ្យ100កហបណៈអើយថា100ដុល្លារអញ្ចឹងឲ្យតែមានវត្តបញ្ជីវត្តមានដឹងឲ្យបានលុយហើយដោយសារគាត់អស់លទ្ធភាពបដៅអញ្ចឹងឲ្យព្រះសម្មាសម្ពុទ្ធជួយយូរយូរទៅឪពុកហ្នឹងប្រាប់កូនថាបើកូនឯងស្ដាប់ហើយចាំឪថែមថែម1000កហបណៈពេលទៅវត្តផ្ចង់ស្មារតីផ្ចង់តិច ដើម្បីស្ដាប់ធម៌ព្រះអង្គធ្វើម៉េចឲ្យចាំប៉ុន្តែព្រះពុទ្ធព្រះអង្គដឹងព្រះអង្គសំដែងរិទ្ធធ្វើម៉េចឲ្យនាយកាលៈនឹងស្ដាប់អត់ចាំប្រឹងទៀងប្រឹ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 ងមិនចាំដល់ទៅពេលព្រះអង្គប្រឡែងចេះទាំងអស់បណ្ដោយវិយល់ទៅបានសម្រេចសោតាបតិផល ជាអរិយសាវកដូចឪដែរត្រឡប់ទៅផ្ទះវិញរាល់ដង គឺទៅទាលុយហើយឪខ្ញុំមកវិញហើយសុំលុយដល់មកផ្ទះម្ដងហ្នឹងអៀនឪពុកបដ ாய் អៀនហើយឪសួរថាកូនរាល់ដងកូនមកទាលុយហើយឪអឹកថ្ងៃហ្នឹងកូនឯងមិនអត់មកទាលុយចាអត់ទេឪខ្ញុំខ្ញុំយល់ហើយឪខ្ញុំលែងចង់បានលុយឪហើយបានចាប់ពីនឹងមកទៅជាមនុស្សល្អ180ដឺក្រេហ្មងដែលខ្ញុំកណ្ដាលអាត្មាភាពលើកមកនេះចង់បញ្ជាក់ថាដើម្បីដូរចិត្តមនុស្សម្នាក់បានมันអាចបង្ខំឲ្យគេដូរបានទេត្រូវតែមនុស្សនឹងយល់ដោយខ្លួនឯងព្រមដូរដោយខ្លួនឯងហើយការព្រមដូរនេះមិនមែនជារឿងអច្ឆរិយៈអតិទេពឲ្យមនុស្សនឹងដូរទេត្រូវសន្សំការស្ដាប់នឹងបន្តិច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 បដោះខ្ញុំកណាអាត្មាភាពលើកឧទាហរណ៍ខ្លួនឯងចុះនៅរៀនអនុវិទ្យាល័យទៅវិទ្យាល័យហ្នឹងជីដូននិងម្ដាយតែងតែបើកធម៌ឲ្យស្ដាប់គាត់មិនបើកធម៌ឲ្យយើងស្ដាប់ទេគាត់បើកធម៌ស្ដាប់ខ្លួនគាត់ក្នុងប៉ុន្តែដាក់ស្ដាប់នៅឯផ្ទះយើងជាកូននេះយើងឮដែរដល់យើងឮយូរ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 ទៅវាជ្រាបដំបូងអន់ចិត្តថាអូកូនគេអ្នកផ្សារគេទិញសម៉ូតូឲ្យកូនជិះទៅរៀនឯងនេះជិះកង់កាចាស់អន្ត្រាអន្ត្រាអត់មានលុយអីត្រឹមត្រូវទេបានលុយក្តាប់ឡើងបែកញើសលុយហ្មងហ្មងមិនហ៊ានចាយពីមុនអន់ចិត្តនឹងគ្រួសារដែលមិនមានដូចគេប៉ុន្តែពេលដល់ពេលស្ដាប់ទៅលោកគ្រូគេអមដិតបុត្រសវងពយល់អំពីគុណមេត្តាបិតាការលះបង់របស់ឪពុកម្ដាយកូនកតញ្ញូត្រូវស្តបស្នងសងគុណវាទៅជាដូរចិត្តវិញសុំទោសលើកនេះមិនមែននិយាយដើម្បីលើកខ្លួនឯងទេប៉ុន្តែដើម្បីជាឧទាហរណ៍ថាពេលមុនអន់ចិត្តពេលក្រោយទៅជាដូរវិញថាអញបានអាយុប៉ុណ្ណឹងហើយតើអញគួរតែធ្វើអីដើម្បីតបស្នងសងគុណឪពុកម្ដាយវិញមិនមែនអ្នកណាមកបខំដូរទេគឺខ្លួនឯងដូរខ្លួនឯងខាងក្នុងហ្នឹងហ្មងវាដោយសារហេតុអីបានដូរគឺដោយសារស្ដាប់ទៅយល់ចូលចិត្តដឹងថាអ្វីល្អអ្វីមិនល្អអញ្ចឹងអាត្មាគិតថាលោកឪពុកអ្នកម្ដាយជីដូនជីតាមិនគួរភ្លេចបណ្ដោះសមាទិដ្ឋិនៅក្នុងបេះដូងក្នុងចិត្តរបស់កូនតាំងពីតូចទៅឯងកាលណាកូននឹងចេះដឹងមានចរិតអធិស្រ័យសិលធម៌ផ្នត់គំនិតនេះល្អអ្នកដែលស្រួលកូនពីព្រោះគេអត់ធ្វើអាក្រក់ចំណែកអ្នកដែលសប្បាយចិត្តគឺឪពុកម្ដាយអញ្ចឹងអាត្មាអត់មានអីវែងឆ្ងាយទេបន្តិចទៀតនៅសម័យពុទ្ធកាលមានរឿងមួយគាត់នឹងអ្នកផឹកស្រាហើយគាត់ឮល្បីព្រះសម្មាសម្ពុទ្ធជាអ្នកទេសនាធម៌អាអីចឹងទៅគាត់ក៏ទៅជួបព្រះអង្គថាព្រះអង្គចេះតែធម៌ទេមិនដឹងរឿងនាំឲ្យវិនាសព្រះអង្គអត់ដឹងទេព្រោះព្រះអង្គនៅតែខាងធម៌អញ្ចឹងដឹងតែរឿងធម៌ទេបានព្រះអង្គសម្ដែងហេតុនាំឲ្យវិនាសព្រះអង្គថាតថាគតដឹងហេតុនាំឲ្យចម្រើនក៏ដឹងហេតុនាំឲ្យវិនាសក៏តថាគតដឹងដែរហេតុនាំឲ្យវិនាសព្រះអង្គលើកមកទី1ណែបងប្អូនកូនក្មួយញាតិញោមទាំងអស់គ្នាក្មួយៗទាំងអស់គ្នាណាបើចង់កុំឲ្យជីវិតនឹងវិនាសជៀសវាងពី6ហ្នឹងតើនេះទាំងអស់គ្នាទី1ដោយសារគាត់នឹងអ្នកផឹកស្រាព្រះអង្គដាក់ទី1ហ្មងថាអ្នកណាផឹកស្រានឹងវិនាសបណ្ដោយអញ្ចឹងអ្នកណាផឹកស្រាអ្នកនឹងវិនាសទី2 ដើរលេងយប់បាត់បាត់ពីផ្ទះរហូតសបាយម៉ោង2ម៉ោង3អាហ្នឹងក៏នាំឲ្យវិនិច្ឆ័យដែរទី3គឺដើរចូលចិត្តរួមច្រៀងអាមួយគ្រាន់ដើរលេងផឹកស៊ីអីទៅបើមួយទៀតរួមច្រៀងដាច់យប់រហូតឬក៏រាល់ថ្ងៃគេហៅអីដើរលេងសបាយអីស្អីអស់សាកថ្មជីវិតរហូតបណ្ដោយអត់មានគិតរហស៊ីធ្វើការអីគិតតែសាកថ្មរហូតអាហ្នឹងក៏មិនស្រួលដែរបើមានលុយមិនអីទេសាកក៏សាកចោះអញ្ចឹងទី3ហ្នឹងគឺដើរលេងរួមច្រៀងសបាយគឺហាទី4លេងល្បែងស៊ីសងក៏នាំឲ្យវិនិច្ឆ័យដែរអឺអនឡាញអនអីហ្នឹងក៏ជៀសវាងទី5ខ្សែគប់មិត្តខុសបាបមិត្តនាំឲ្យផឹកស៊ីដើរលេងសបាយកាប់ចាក់ជក់គ្រឿងញៀនអីហ្នឹងក៏នាំឲ្យវិនិច្ឆ័យដែរហើយទី6នាំឲ្យវិនិច្ឆ័យដែរគឺខ្ជិលអត់ព្រមធ្វើការធ្វើងារអីទេបានព្រះអង្គសម្ដែងថាតថាគតដឹងហេតុនាំឲ្យចម្រើនក៏ដឹងដឹងហេតុនាំឲ្យវិនិច្ឆ័យក៏ដឹងចំណុចទី2កូនក្មេងមួយកូនសេដ្ឋីអាយុ7ឆ្នាំនៅក្រុងសាវត្ថីចូលទៅសួរលោកឪពុកថាលោកឪពុកអឺមានហេតុអីខ្លះនាំឲ្យចម្រើនហើយលោកឪពុកនោះមិនសូវចេះធម៌ដែរថាអត់ទេកូនឯងតោះទៅវត្តជាមួយឪចាំទៅសួរព្រះបណ្ដោយទៅកូនអាយុ7ឆ្នាំហ្នឹងទៅជួបមួយព្រះអង្គក៏សួរថាព្រះអង្គកូនទូបង្គំនេះអាយុ7ឆ្នាំវាសួរថាមានហេតុអីដែលនាំឲ្យចម្រើននៅក្នុងភាសាធម៌លោកហៅអដ្ឋសទ្វារាទ្វានៃសេចក្តីចម្រើនព្រះអង្គសម្ដែងថាទី1ដើម្បីបានចម្រើនដែរបងប្អូនទាំងអស់នេះថ្នាក់ទី12ប្រឹងប្រែងរៀបចំខ្លួនដើម្បីបានចម្រើនទី1ធ្វើម៉េចកុំឲ្យឈឺអរោគៈរៀបចំជីវិតដេកពួនញ៉ាំចុកអីធ្វើម៉េចកុំឲ្យឈឺតែឈឺអន្តរាយហើយអញ្ចឹងហេតុនាំឲ្យចម្រើនទី1ធ្វើម៉េចកុំឲ្យឈឺសុខភាពល្អទី2កូនធ្វើម៉េចមានសិលសិលហ្នឹងមានន័យថាចរិតរឹកពីឲ្យថ្លៃធ្នូកុំឲ្យច្រឡឹះបើសច្រឡោងខាមចេះគោរពចេះដាក់ខ្លួនរំទុំសម្ដីពីរោះពិសាកុំឲ្យចងេងចងាងទី3ត្រូវប្រតិបត្តិតាមអ្នកចេះអ្នកដឹងអ្នកណាដែលមើលទៅជាគំរូល្អយកបុគ្គលនឹងជាគំរូហើយអនុវត្តតាមការប្រព្រឹត្តរបស់គាត់ទី4រៀនសូត្រឲ្យច្រើនភាសាធម៌លោកហៅសុតៈឬក៏ពហុសតៈរៀនធ្វើម៉េចឲ្យមានចំណេះដឹងជំនាញហ្នឹងឲ្យបានច្រើនទី5ធ្វើតែសុចរិតធម៌បានហើយកុំធ្វើអាក្រក់កុំកឹបកេងកុំធ្វើអំពើឲ្យអ្នកដតីក្តៅក្រហាយធ្វើអំពើអ្នកដតីក្តៅក្រហាយហ្នឹងនាំឲ្យកើតទុក្ខនៅពេលក្រោយយើងឈ្នះគេពេលហ្នឹងមែនប៉ុន្តែពេលក្រោយយើងនឹងមានផលវិបាកមិនល្អទេដល់ទី6ហេតុនាំឲ្យចម្រើនដែរព្រះអង្គសម្ដែងអលីនតាប្រែថាមនុស្សហ្នឹងមិនរួញរាផ្លូវចិត្តទេក្លាហានស្ទុះស្ទាមិនខ្លាចមិនញញើតព្រះអង្គសម្ដែងថាធម៌ទាំង6នឹងឯងជាទ្វានៃសេចក្តីចម្រើនអញចាំអត់ទេនេះបងប្អូននេះមើលនេះមើលទៅប៉ុណ្ណឹងបានហើយទេទៅមុខទៀតក៏លែងទៅមុខដែរអនុមោទនាជូនពរលោកតាអៃដាមលោកឪពុកអ្នកម្ដាយលោកគ្រូអ្នកគ្រូបងប្អូនទាំងអស់បានសេចក្តីសុខសេចក្តីចម្រើន